យើងមេឆ្ងាយសន្លឹមចិត្តសង្ឃឹមថ្ងៃមួយមកដល់ការឆ្ងាយពីរូបអូនតែចិត្តរែងនឹកងាយមុលម្ចាស់ជីវិតអូនមាននឹកបងទេនឹកណាំងណាបងសុំឡាញ់ចិត្តអូនវិញពេញដោយក្តីស្នេហ៍ដ៏បរិសុទ្ធចាំថ្លៃគ្មានថ្ងៃព្រួលប្រែមិនភ្លេចទេអ្វីដែលបងបានសន្យាបងសូមអរគុណអូនដែលនៅរងចាំរូបបងយូរឆ្នាំកន្លងបងនឹកខ្លាំងណាស់ថ្លៃអូនតែងផ្ដល់កម្លាំងចិត្តបងរាល់ថ្ងៃរហូតជោគជ័យដល់ថ្ងៃរៀបការអូនសូមអរគុណបងដែលបានធ្វើតាមសន្យាអរគុណណាស់ប៉ាដែលសំគងមើលថែទាំរក្សារហូតដល់ភ្នំនាំផ្លូវជួបជុំសុខសាន្តតរៀងទៅអូពិតសំជានីរីខ្មែរដែលបងស្នេហ៍ស្មើកែវនេត្រាបងក៏ជាបរងស័ក្តិសមជាបុត្រខែមរាខប់វាសនាទេវតាចាជាគូព្រេងបងសូមអរគុណអូនដែលនៅរងចាំរូបបងយូរឆ្នាំកន្លងបងនឹកខ្លាំងណាស់ថ្លៃអូនតែងផ្ដល់កម្លាំងចិត្តបងរាល់ថ្ងៃរហូតជោគជ័យដល់ថ្ងៃរៀបការអូនសូមអរគុណបងដែលបានធ្វើតាមសន្យាអរគុណណាស់ប៉ាដែលសំគងមើលថែទាំរសារហូតដល់ភ្នំនាំផ្លូវជួបជុំសុខសាន្តតរៀងទៅយើងសន្យាស្រឡាញ់គ្នារហូតឲ្យស្រីជួបបងស្ម័គ្រឡើនល្អងប្របងចោដល់មេបានចំនួនពោពីងហែចូលរងការញៀនមិនប្រស្រីអង្គុយត្រៀបត្រាសាតគុណថាហើយនឹងរូបទេជូនផ្កាស្លាដល់ឪពុកម្ដាយលោកបានសប្បាយងាកមកអើយពអើយជ័យថ្ងៃនេះទេមុខសូមកូនប្រស្រីរស់សំប្រកបនៅក្រុមអ្វីសំដូចកូនថ្លៃដែលពងប្រាថ្នាពីងធីកាន់សឹងដល់យើងទាំងពីរញាតិមិនមូលមីចូលរួមឲ្យពអើយជ័យ
វិលផ្ទឹមសែនចង់ដៃព្រះយាស្វាមីជោគជ័យបវកុំអើយស្គាល់គ្រូស្គាល់តែថ្កុំផ្កាព្រះថោងតោងស្បៃយ៉ាងចូលបន់ទុំមានចេកមាននំសម្រាប់បញ្ចុកសាសថ្ងៃនេះទេមុខសុំសុខដូចបងរួមរងនឹងគ្នាកុំអោយមានមងរជាគូគ្រូដល់រៀបរៀងអើយញាតិមិនអបអរចូលរួមសាតបាច់ផ្កាជូនពរចម្រើនសិរីសួស្ដីចូលរួមកំសាន្តអបអរគូថ្មីឲ្យស្គាល់តែសុខកុំឲ្យមានភ័យរស់លើវិថីសភាមង្គលសូមប្រសិទ្ធិពរបបសួស្តីមហាប្រសើរដល់គូស្វាមីភរិយាថ្មថ្មីដែលបានរៀបអាពាហ៍ពិពាហ៍ក្នុងថ្ងៃសិរីមង្គលនេះសូមឲ្យសំប្រកបតែនឹងសេចក្តីសុខចម្រុងចម្រើនថ្កុំថ្កើងរុងរឿងរហូតតរៀងទៅសញ្ញាយតនៈសូមរតនីប្រាណធាតរេព្រះមត្តល័យប្រវិសកម្មប្រទេសតុបកាបច្ចៈបលោកបបាលមហារាជទាំង4អង្គមានប្របានស្ដេចច្រត់ស្ដេចជ្រើសរើសទ្រង់រួមអំណាចកាយបាយសំចំក្រែងនៅទីបោហើយស្ដេចមានអំណាចលើសអស់ប្រពន្ធទើបតសិនហើយស្ដេចមានអំណាចលើសអស់ពពួកក្រត់សូមអញ្ជើញប្របានរូបខាស្ដេចជ្រើសរើសទ្រង់រួមអំណាចកាយបាយសំចំក្រែងនៅទីបច្ចុប្បន្នហើយស្ដេចមានអំណាចលើសអស់ពពួកនេះសូមអញ្ជើញប្របាទពុវិរៈស្ដេចជ្រើសរើសទ្រង់រួមអំណាចកាយបាយសំចំក្រែងនៅទីភ្លេងប្រគំបទភ្លេងសំហាខាងសម្រាប់ពីរងជុំចក្រវាលវាលដល់លំហសមុទ្រផុតឱកាសអវះព្រះស្នូបសតោប្រជាដៃស្រីមហាពុទ្ធភូមិទេវតាដែលស្ថិតថែរក្សានៅទឹកដីជាភូមិនៅភូមិទាំងលោកជាពិសេសនៅគេហដ្ឋានរបស់លោកពូសឿននិងអ្នកស្រីវ៉ាន់ដែលស្ថិតនៅភូមិឲ្យបានស្បែកទុកខារោគភ័យចង្រៃស្មោះស្មានស
ស្លាប់អំពីប្រាំងនៅក្នុងពិធីមង្គលការថ្ងៃស្អែកកុំឲ្យមានមោហិទួននៅព្រៃក្នុងនិគមចន្ទវត្តមានឈ្មោះប្រកបគឺតានបោកខ្មៅក្បាលជ្រុំពីរំកោះអីខ្លាបាត់កំភ្លើងស្ដេចកនខ្លាំងណាតាខ្លាំងមើលលោកតាក្រហមកចំបងសមេតបពិសាយក្រហមមេតបពិសាយសមេតបសេះសមេតបសក់សឡងធំភ្នំខ្លាញ់អស់លោកបតីសូមលោកអភ័យគុំយកលោកស្អាតព្រោះពុំបានរត់សតគ្រប់ឡាយណាសូមលោកមេត្តាជើងចាត់អស់ព្រមទាំងសេះសក្បារមីតថារសាវត្តសាយមានបងសូមយាមមកស្ថិតនៅក្នុងទីនេះជួយពតសមាការពីរារាំងងារទាំង8ផ្លូវសកលទាំង8ទីសម័យខ្លួនទាំងពីរប្រទាំងលោកយាយលោកតាលោកអ៊ំលោកពូលោកមីងទាំងអស់ដែលមានវត្តមាននៅក្នុងទីនេះជួបសម្មាសម្ពុទ្ធស្សនៈមោតាសភៈភវៈតោសម្មាសម្ពុទ្ធស្សនៈមោតាសភៈភវៈតោអរហតោសម្មាសម្ពុទ្ធังอิเมสักการะมิอภิโภจยิยังมิตังสวากขาตาติกุณสังโยตังธรรมังเสรสานะเมียมิตังจะธรรมังอิเมสังการะมิอภิโภจยังมิตังสุปเดมานาติกุณการะมิอภิโภจยังมิเจรมาจันตนะมาสนายังนะมาสมานารัตนาเทยังยังปัญญาวิสังกังวิหารตังนารายาบอยอนุเพียบในเจริญาและนาสกาถวายบังคมทรงอ้อยกองจันบองเราอุปตรุมទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនាគតក៏ចូលឲ្យវិញ្ញាទៅកំបីមានតែសងឡើយសូមអនុមោទនាជាបន្តក៏សូមគោរពអញ្ជើញលោកអ្នកព្រានសម្ដេចព្រះស្រីតុបទិវាព្រំនាលោកាមហាស្រងអស័យសិទ្ធិបច្ចតកោបច្ច័នកុមារព្រះយកុមារព្រះវិរុលហកសុណាព្រះនាមទៅព្រះអង្គវិជាបរមិសូប្រចាត់តឡោកុមារប្របាទស្ដេចប្រជុំនេះពពុស្នោកាប្របាទស្ដេចក្រុងពលីព្រះវេសវណ្ណប្របាទឆាត់ប៉ុនប្របាទកងជុំប្រព្រំនៅក្នុងទីនេះបាត់អីលោកអ្នកសម័យដើមការទាំង4ព្រមទាំងសម័យខ្លួនទាំងពីរបានរៀបកំណល់បោថ្វាយមានទាំងសពតភ្នត់ព្រេងម្សៅព្រះកញ្ចក់ពោធិសលាយងោវៈតោបសពោពុទ្ធោទើបជើងស្ដេចក្រុងពលីតថានៅអំពីទីបោអនេកសិនមេរតីបច្ចំពីយកបដសានមកពីអាកាសាមកយកចំណីអាហារកយាបូជារបស់អ្នកប្រមាណសត្វសោយហើយឲ្យពួរសពតាវិការដល់លោកអ្នកសម័យដើមការពី4សម័យខ្លួនទាំងពីរអ្នកភ្លេងអ្នកផ្លូវអាចារ្យមេបាចូលរួមក្នុងពិធីមង្គលការកូនប្រុសកូនស្រីបារមីលោកមេតបថារសាគ្រប់ពូលភ្នំអូប្រគុណលោកអាយាងលោកអញ្ជើញមកសាសយក្រយាណាប្រគុណលោកអាព្រៃគឺវាយគុំភុំ
ให้เอาตัวสอบสารการตลกไม่นำการตะกุดมาโปรเทียบมันซอยให้เอาตัวสอบสารการตลกในสมัยนำการตะกุดสมัยครูกินและเป็นนักเล่าจำเมตตาโจรุมขนมพิธีมันก่อนการบานสอบกินบานเจนิในร้อนซ้อเด็กเต้าฟังมาโจงไอโจงประงัดประคุณที่นำมาโจงไอโจงประงัดโลกที่โดนที่ตาโลกมันใจทางประคุณโลกายิ่งเป็นโลกเยี่ยมมาสักซอยกระยานะประคุณโลกายิ่งសួស្តីឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនេះគឺជាយន្តទស្សនីយភាពឯកសារអាពាហ៍ពិពាហ៍ហើយកិច្ចដែលលោកអ្នកកំពុងតែទស្សនាជាដំបូងនេះគឺជាពិធីនិមន្តព្រះសង្ឃសូត្រមន្តប្រោះព្រំប្រសិទ្ធិចម្រើនជោគជ័យសិរីមង្គលដល់គូស្វាមីភរិយាថ្មីព្រមទាំងពិធីអវិហវិវាមង្គលនេះទាំងមូលបាទបងបាទจะไม่หันจะตีกระตังอาคายะกายะสุขายะอุตสะเพียรเพียรตาเพียรกเวียอรหังสัมมาสัมพุทโธเวเจียจารณะสัมปันโนสัจโตโลกวิทูพุทโธเวสรณังวรังเอเตนะสัจวะเจนะหาตุเมจยะเมงกัลยังอุตตมังเตนะวรณังอัญญังธรรมโมเมสรณังวรังเอเตนะสัจวะเจสาวกสังโฆยะปันโนภะคะวะโตสาวกสังโฆยะปันโนภะคะวะโตสาวกสังโฆสัมมัยเจปันโนนาสนัยยังนามาสมาโนรัตนาตยังยังปัญญาภิสันทังวิปลังอาลาทันตาสานุเพียเวนะตานตารายาเที่ยวมาเจตยังเอวันเทียมิสังกังสัพพะเมวะโตสังฆมัตถเวทันเตยานุเพียในเกรยานะนาเกนไกสลาสมานโมตรีปตปฏิสมจุลนะสมัยกับการพูดสมัยที่ปีนัสหะปัญจไสลาลิกานะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัม
พุทธัสสะพุทธังสารนังกิจจหามิพุทธังสารนังกิจจหามิสารนังกิจพุทธังสารนังกิจจหามิปฏิยัมปิพุทธังสารนังกิจจหามิปฏิยัมปิสังฆังสารนังกิจจหามิปฏิยัมปิสังฆังสารนังกิจจหามิสารนังกิจหานังปะริปุณังเยียมิอัตเนียติเนียงเวรมณีสักขาปัจจังสัมมาทิเยกาเมสัมมิจหาจาราเวรมณีสักขาปัจจังสัมมาทิเยมิกาเมสัมมิจหาจาราเวรมณีสักขาอุสาเวียเตียเวรมณีสักขาปัจจังสัมมาทิเยราเมระเยมัจเจปมาเตตหานาเวรมณีสักขาปัจจังสัมมาทิเยมิโสราเมระเยมัจเจปมาเตทานาเวรมณีสักขาปัจจังสัมมาทิเยอารัติตัพยังอาเมพันเตสิเลนะสุขตังยันติสิเลนะภูเกสัมปติยสิเลนะนภูตังยันติตัสมาสิลังวิชาเทเยเกจังจะโรปังเกสังฆาตะเตจังลากาวิญญาณเตปะโรมาสังนันตะมาสวรรคาลาตาธรรมาสวรรคาลาอายังเปตันตานะอาสัมปทัสสะพุทธังสารนังเกจามิธัมมังสารนังเกจามิสังฆังสารนังเกจามิตุติยัมมะพุทธังสารนังเกจามิตุติยัมมะธัมมังสารนังเกจามิตุติยัมมะสังฆังสารนังเกจามิตติยัมมะพุทธังสารนังเกจายัมปสังฆังสารนังเกจามิสัมมุตติสังฆังเกจายัมมารานุเกียวะนะหังวาสัพพะปัตตะเวอเนกาอันตรายาปินาสันโนอัสสะสันตาปะเตเทียนะคาปะทายตตะกัจจสติสัพพารมยาติสัพพปารมยารมยาปัญญาญาตญาณาปะเตวะทังนวโลกันตระธรรมรสาปะปะเมปนกุณาเมเจตวาเวสาลยะไทสภาการันดายัญจวสาลยัมเรโรกิยมโนสตอปัญญสัมโพตังนวิตังมยังกัปปมังละเกียเตสปะระตังตังเปนังยะเฮยันจะภูตานิสมาจตานิโกนันตาตาสตมังก็เลนพิอเวนะจาปันตรังจานพิอเวนะเกตเมียเลนพิอเวนะจาสปาเวนะจาสัพพะไมตานพิอเวนะไสยสมาธิปัญญาพิอเวนะโพธิพิอเวนะธัมมิพิอเวนะสังฆิพิอเวนะอันทันติกัปปะเกียพิอเวนะอันสมาปัจจานพิอเวนะชลพิญญาพิอเวนะเจริญเมตตากรุณามุทิตาอุเบกขาพิอเวนะสัพพะตาพิอเวนะรัตนานุยะเขนานิกาตวานิลพันตเถปัจเจเขนทอคือโพธิ์ทั้งหลายควรประกาศคืออายุมวยปอสมบูรณ์กายมวย
sức đầy sọc môi cả chia này đó nhà đời nhà sức đầy ở cái phải bằng con nó tra tận cái chia phù chỗ miền đó nhà rạc hàn nó sa bát tê bát ta bay bay ra xa nơi nhà xa có phổ tia nó phía về nhà tối nó phía về có phổ tia mà cha rồi trọn xa cái thăm mẹ nó phía về nhà tối nó phía này có thọ tập phổ xa cái sang kia nó phía về nhà tối nó phía này có sang nó phổ thật tia sao cái quan nó tê xuống sai tương lai cho miền đời sa thu Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn ខ្ញុំសូមឲ្យបួងសួងអើយព្រះគុណខ្ញុំមកដល់អង្គឲ្យទេវតាខ្ញុំសូមឲ្យបួងសួងអើយព្រះគុណខ្ញុំមកដល់អង្គទេវតាទាំងឆងឲ្យកម្មទាំងអប5 3ទាំងចកម្មទៅទាំងអប5 3សូមលោកឲ្យយាងមកអើយប្រគុណខ្ញុំមកជួយឲ្យបោជ័យសូមលោកឲ្យយាងមកអើយព្រះគុណខ្ញុំមកជួយឲ្យបោជ័យសេរីឲ្យសួស្ដីជោគជ័យអត់ណាដំសេរីឲ្យសួស្ដីសេរីសួស្ដីជោគជ័យអត់ណាដំគុណខ្ញុំមកអញ្ជើញទាំងអោគ្រូធំទេវតាអិនព្រំលោកមកជួយអសន្នថិតលោកបានមកខាងមានបានលោកឯងមកលោកខាងខាងដែលជ្រាបពីខាងបបតស្លាហូមានជ័យប្របីណាស់លោកឯងមកលោកហ៊ានប្រសាថាឲ្យមហាខ្ញុំបានរកអមិសមោជាមានផ្ទះហើយបានលោកឯងមកលោកអនុញ្ញាតឲ្យមហាខ្ញុំបានលើករបស់អស់ជំនួសដាក់ដោយរៀបដោយប្រទេសមានសម្រាប់យ៉ាងអាចជ្រាបចោះ
ថាទុកប្រគុណលោកមានប្រសាថាលោកបង្កប់ឲ្យមហាខ្ញុំបានរកសម្រាប់ព្រៃព្រំជាក្រុមឆ្នោតណាយក៏ឲ្យល្អផងប្រកណាយក៏បានរកបានត្រឹមប្រទេសក៏អមខ្នាយកើតប្រមាបោះប្រព័ន្ធប្រមូលសម្រាប់ព្រំធម្មតាក្រៅជូនលោកកណ្ដាលសូមលោកបច្ចុប្បន្នមើលនៅសម្រាប់ក្នុងក្រៅជូននោះបានគួរពពោះសម្រាប់សុខភាពของអ្នកមហាជ្រាបជាប់អរប្រគុណណាស់លោកដែលបានលោកមានប្រសាទធម្មហាបាទបានជុំពលាមកស្រីលោកអង្គប្រគុណជាបានសូមប្រសាទបាទតើតែលោកមិនបានតែ4សម្បៃខ្លួនទាំងពីរទៅអាចឡើងជុំពលានេះបានលោកអ្នកមហាបាទលោកប្រគុណលោកមិនបានលោកមានប្រសាទណាតើសម្បៃស្រីបង្កើតទាំង4ឡើងជុំពលាកាប់ខាងស្វាកូនស្រីលោកមិនបានប្រគុណណាមុនហ្នឹងអញ្ចឹងលោកមិនបានទាំង4ឡើងលើកម្រាលព្រៃព្រំសម្បៃចន់ខ្ញុំបានប្រសូមទីពឹងលោកអ្នកលេងបាទមកពេលលោកមិនបានឲ្យសម្រាប់មកពេលលោកមិនបានឲ្យសម្រាប់គឺសម្រាប់បាត់បាច់ទៅជាណាសូមគ្រប់យើងបានហើយលោកហើយបាទដាក់ឡើងដាក់ចំកណ្ដាលដាក់ចំកណ្ដាលហ្នឹងហើយដាក់ចំកណ្ដាលCảm ơn con. Xin lên lắm, con cảm ơn con. Lên lắm, ba con con. Ba đủ bạc. Hai đủ ơi. Con nè. Lan ba ăn bao, ba chỉ tục chặt sẵn cho nhà đi dùng bạc tù lên tay cùng tù cần vào chúng ta theo lên tay tiêu đà. Ta lúc mà đem ta mà chặt tay tiêu đà để lông thay được ta nó cùng được chặt lông linh. Lúc cho học sẽ tình làm chặt ta bị phê tàu liền tàu trên lắm. Ta phân ta thuộc của phân của phân ra học sơ bài để học này. Mình sẽ phân khai tay học và trong bóng được là phần
มาโลกวิชาเจตนมอาชีพบริษัทตอนตัดออกหรือโลกมาโลกงานเอาหนาจะมาเพื่อต้นสมัยนารุ่นชายของกรมสุขุมบรัตนาใจผู้ผู้ต้องการมีบริษัทตั้งขึ้นมาสัมฤทธิ์รุ่นนาผลตรงที่ลงในติดตาบาทานงานเอาไอเจถ้าเตรียมมันลงไปบ้านลงทานงานเอาสมบัติมาเตรียมที่บ้านสมบัติจะต้องกระทำมาเจอลงเนี่ยสมัยรัชกาลที่6สมัยยุคที่ลงองค์ลงมือลงมือบอกประกอบใจกันอ๋อตั้งใจบนบนธรรมสการไม่บังคับลงมือรับนะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณัง អូណាចេញអើយចេញមាសអោថ្លៃខ្ញុំហើយឡើងផ្អែមអត់ត្រជាក់អូណាចេញអើយចេញមាសអោថ្លៃខ្ញុំហើយឡើងផ្អែមអត់ត្រជាក់ចេញអើយអូណាចេញអើយចេញប្រាក់អត់ថ្លៃខ្ញុំមកដឹងលើជើងពៀនអូណាចេញអើយចេញប្រាំងអូណាថ្លៃអើយដឹងលើជើងពៀនអូណាចេញមាសចេញប្រាំងអូថ្លៃខ្ញុំមកអ្នកមហាអូលោកមានអូណាចេញមាសចេញប្រាំងអោថ្លៃខ្ញុំមកអ្នកមហាអូលោកមានដឹងលើអូណាដឹងលើជើងពៀនអូថ្លៃខ្ញុំមកសូមពៀនពីសាអូណាដឹងលើជើងពៀនអូថ្លៃខ្ញុំមកសូមពៀនពីโลกไม่มาโลกไม่มามาโลกไม่มาเพราะโลกโลกไม่มาเพราะโลกไม่มาไตรจักรตะเกียเรื่องลูกประมาณตะวันประมาณล้อมประมาณที่โลกไม่มาเพราะจักรตะกระกระลูกประมาณต้นประมาณเริ่มต้นประมาณสมศักดิ์ประกอบลงไปหาลงในประมาณการจับแต่จับตะเกียบเรียกจับตะกระเนี่ยนะไอ้ตะกระโน้ตกระโดดปิ้งมาเรียนก็น่าจะประมาณสองเท่ก็เลยใช้ปัจจัยก้อนใช้กลุ่มเราบอกลงไปมาเรียนตัดมุกปรับปัจจัยโดยการการเป็นงานไว้หรือมาก็มาเป็นประเด็นโดยลงไปมาเรียนที่รถไปมาเรียนต้นต้นอันโมตัวนี้ตาถูกพอบุคคลนั้นลงแบบถ้าเตรียมวันประกันอะไรจะมาลงทั้งหมดจะต้องดูให้หลายการลงทุนจะทุกมัดจะต้องการมาแต่ละลงมามันตกมาจะต้องจะต้องจะมาลงไปบ้างบ้านโยอันตรายจะมองไปจอลงกันมาขนาดจะต้องจะมองจอได้เอาแต่ก็นักลงไปมาลงเรียนภาษาน้ำลงว่าจะต้องมองถึงมันคนไหนที่จะเอาไปจะบอกว่าบอกไปไกลข้ามอีกก้อนการที่ก้าวว่าเรียนข้ามไม่บุญโตประมาณเอาส่วนระบบครอบแล้วก็มาลูกรุ่งเกี่ยวกับการงานนั่นเป็นล็อกอย่างว่าต้องทอดทุกไปจะไปเชื่อมตามสมัครมากับวันบอกทุ่งลงมาให้การงานประมาณโลกในบ้านโลกนี้จะต่างหน้าตาว่ามาลูกที่โรยว่าที่โรยที่บ้านโลกต่อไปมาลูกที่จะบอกว่าบอกที่ใดทำก่อนการศึกษาเรียนการรับโลกประมาณต้นมาครอบและก็รู้เกี่ยวกับเองสบายทางมาดูคนไปโลกเรื่องของเราในบ้านก็ต่อไปดูท
từ chơi dòng xuồng sông bằng cũng như chúng ta đang ở đây kia bắn tô
សួស្តីអស់លោកអ្នកនាងកញ្ញានិងប្រិយមិត្តទាំងឡាយនេះគឺជាផ្ទាំងទស្សនីយភាពរំដាប់ចំនួនផ្លែឈើនំនែកដែលមេដាបិតាញាតិមិត្តអ៊ំពូមីងបងប្អូនខាងកូនប្រុសបានរៀបចំឡើងជាភ័ស្តុភារបណ្ដាការតាមបង្គាប់នៃលោកមេបាខាងស្រីនិងតាមក្បួនទំនើមទំនៀមប្រពៃណីជាតិកម្ពុជាយើងដោយបានរៀបចំជាគូតាមលំដាប់នៃទម្រង់កិច្ចអាពាហ៍ពិពាហ៍ហើយរំដាប់ភ័ស្តុភារបណ្ណាការចំនួនទាំងអស់ដែលបានរៀបចំឡើងនេះគឺយើងសង្កេតឃើញថាមានជើងពៀនទ្រផ្កាស្លាយ៉ាងប្រដែតនៅចំពីខាងមុខនៃរំដាប់ចំនួនទាំងអស់អមដោយថង់រងមួយគូទៀបបាយស្រីមួយគូផ្កាស្លា3អង្ករជ័យមលូស្លាបារីស្លាដកស្លាកនសែងស្លាថង់រងព្រមទៅដោយផ្លែឈើជាច្រើនមុខច្រើនប្រភេទជាគូនិងសម្ពុតខោអាវជាគូនំនែកចេកដូងនំអន្សមនំគមនំបត់តាមបែបបុរាណក៏មាននំធុងនំប្រអប់តាមបែបនៃសម័យកាលបច្ចុប្បន្នក៏មានរួមទាំងសាច់ជ្រូកសាច់មាន់សាច់ទាបន្លែបង្ការទឹកក្រូចស្រាប៊ីយ៉ាជាដើមលាក់និងលាក់យើងបានរៀបចំតម្កល់លើជើងពៀនលើចានមាសប្រាក់បន្តត្រដែតជាជួរគួរឲ្យចង់គយគុណពេជ្រពិលរមិលមើលយ៉ាងក្រៃលែងនិងក៏ជាទីពេញចិត្តយ៉ាងស័ក្តិសមទៅតាមបង្គាប់រាប់ជានៃលោកមេបាខាងកូនស្រីដើម្បីត្រៀមលើកកាន់ដង្ហែជាក្បួននាំលោះចូលរោងជ័យចម្រើនមង្គលសួស្តីអាវិហវិវាមង្គលនៃគូស្វាមីភរិយាថ្មីនេះឱកាសនេះសូមឲ្យអ្នកទាំងពីរគូស្វាមីភរិយាថ្មីចម្រើនឡើងដោយសេចក្តីសុខសុភមង្គលរុងរឿងតទៅអនាគត
តាមហើយបែបបត់នំជែកនំគមដងហែហើយកំណត់មេបាសនបត់មេបាសនបត់តិវីប្របីមានណាហើយដំឡៃមិនផ្អែមហើយប្របីមិនផ្អែមប្របីហើយបានពីស៊ូគីមៀងជែកប្រាក់ពិតមានណាហើយដំឡៃប្រជាជនកម្ពុជាជាជនជាតិដែលចាស់ទុំជាងគេនិងជាជនជាតិដែលសម្បូរទៅដោយទំនៀមទម្លាប់បុរាណច្រើនជាងគេក្នុងភូមិភាគអាស៊ីប៉ែកខាងគ្នាយើងតាំងពីអរិយធម៌បរទេសដែលមានឥទ្ធិពលយ៉ាងសម្បើមហូរចូលមកក្នុងប្រទេសយើងជាច្រើនសតវត្សមកហើយនោះទំនៀមបុរាណខ្មែរក៏ចេះតែរសាត់បាត់បង់រូបរាងបន្តិចម្ដងទៅគឺអាស្រ័យដោយបណ្ដាជនជាតិយើងយល់ឃើញថាទំនៀមខ្លះជាការមិនចាំបាច់ហើយនាំឲ្យខាតពេលវេលាច្រើនទៀតHãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ស្រីសអោ
សំពងអើយដើរចេញពីរងសើចផងអៀនផងកំសែងពីនីស្លៀកហូលឡើយអើចងដើរបង្ហាញហើយរៀមបងដើរបង្ហាញរៀមបងធ្វើឲ្យរូបមកឲ្យចាប់ចិត្តណាអើយเอาណាចាប់ចិត្តណាអើយហេអោសំពងសំពងហើយអោការរាំងយកដៃទៅបាំងខាំងក្នុងវាំងហើយសំរិទ្ធចិញ្ចាំងបាយអរៀបថ្មអប្រណិតណាទៅទៀតទៅទៀតទីមង្គលផងការកើតមានដល់គុំទីយ៉ាងនេះទៀតទៅគូទៅគូគឺអាយុបានណាជាលក្ខសម្បត្តិ3វិជាសម្បត្តិបញ្ញាសម្បត្តិភោគសម្បត្តិប្រយោជន៍2គឺទេពធម្មកថាប្រយោជន៍និងសម្រាជកថាប្រយោជន៍ដែលជាទីនេះនិងពុទ្ធពល9សម្បត្តិ3និងប្រយោជន៍2បើគូផ្នានៅពុទ្ធពលណាប្រយោជន៍ណាសម្រាប់ណាសូមបានសម្រាប់ទូគូប្រណងតងយ៉ាងណាសម្ដីទៀតហើយនមោទនីពួនប្រាំបានសំរុំស្រីប្រយោគស្មាតុងព្រះប្រហុកអោផាយរំសាយមកថំតម្រង់ធម្មរងចតាដល់ពេលទី2អត់ពៀនទៅទូទៅលោកបាននេះដល់ទៅเป็นធម្មតាទេលោកមហាជ្រាបចុះអរព្រគុណណាស់លោកមេបាផលលោកសុខសប្បាយទាំងអស់គ្នាទេព្រះនិព្វានបាយព្រគុណណាស់បាត់អីលោកអ្នកថ្មីដល់ការខាងកូនកំឡោះលោកបានចូលសូមរលាកលោកអង្គុយរួចពីបានសូមការបន្ទាបដល់អស់ខុសភាពបណ្ដាការខ្ញុំបានចូលមកស្នើចុំជំនុំការប្រឆាំងជាមួយលោកមេបាសូមពីលោកមេបាមានការអនុញ្ញាតអោសមាធិណាប្រគុណរងសម្បត្តិបរិយមខុសភាពបណ្ដាការសកថាប្រទេសដល់ផ្នែកជើងគ្រប់ជំពូកលើកមកសូមឆ្លាញ់លោកមេបាដែលខុសភាពបណ្ដាចុះកាលពេលមកលោកមេបាព្រះរិនសារីលោកបានទំពោរដ្ឋបាលសូមស្ទើរសូមឆ្លាញ់បបៃកូនស្រីគ្រប់អ្នករបស់លោកមេបាហើយខុសភាពបណ្ដាការខ្ញុំបាទសូមជួបលោកពិសាទាំងអស់ប្រគុណសូមអនុញ្ញាតផងណាប្រគុណ
បាទស្មើគ្នាបាទ1 2 3បាទបាទគ្រូបាទ อ๋อขอบคุณเสียนะจะคนจะจัดทีมงานส่ง การเป็นทีมของเราที่ทุ่มเทนะมาตรวจสอบคุณภาพในการใช้การดูแลเยี่ยมชุมชนก็เป็นการงานที่ผมไม่มาเลยที่ช่วยมาตัวបាទទទួលបាទ1 2 3បាទអរគុណ ขอบคุณท่านเป็นนะขอบคุณมาที่ได้มาเปิดการที่รีบร้องเจอที่โรงพยาบาลรู้จักตอบรับอ่อนให้ไปเจอประมาณที่รีบร้องคือโรงพยาบาลของภาษาเป็นที่เราภาษาสปอร์ตบุกเนี่ยนะภาษาสปอร์ตบุกที่ต้องติดมาทุกโรงพยาบาลเราได้เป็นเรื่องเมื่อเคยแต่ความมุ่งน้ำโรงพยาบาลเราเป็นประธานมาย่อขึ้นมาแต่ปีหน้ามาต่อเต็มภาษาแต่กายมอบพุทธโลกาสปอร์ตบุกเนี่ยนะបាទ1 2 3បាទភាសាแล้วเนี่ยดูจิตนาแล้วเนี่ยបាទភាសាបាទភាសាបាទជួយភាសាបាទ
នេះទេបាទនៅរូបចិត្តជួយខាងពិសាណាទៀតណាផ្លែមាននេះជាប្រផ្នូបាទរកទទួលទានមានបានទៀតណាបាទខាងនោះផ្លែហាត់តែផ្លែទាំងបញ្ជូបាទជួតែឈ្មោះរស់ក៏ក្នុងខែពិសាណាទៀតណាបាទឥឡូវនេះគេបានទៅបានធ្វើការជីរករៀបរាប់ផ្លែឈើជួយលំដាគ្រប់ចប់រួចចោលសពគ្រប់អស់ហើយទៀតណាបាទគ្រប់ផ្លែឈើមកលោកពិសាលោកថាមានរសជាតិស្អាតជាជួយខាងពិសានេះចឹងហើយផ្លែឈើទាំងអស់នេះយកបរិបទក្នុងការពិធីមង្គលអាពាហ៍ពិពាហ៍គ្រប់ប្រស័យលោកកណាពិតជាមិនខុសទេទៀតណាបាទតែលោកពិសាហើយបាទផ្លែឈើបែបបានមួយផ្លែទៀតខ្លះស្លឹកទៀតណាបាទអាំងប៉ាវអាំងគេកំឡោតឲ្យជាកម្លាំងមិនទៀតទេរឿងអាំងប៉ាវទៀតណាបើលោកគេបាទឲ្យក៏មិនឲ្យក៏មិនងើបដែរទៀតអរគុណណាបាទនិយាយលេងទៀតណាចាក់សាំទៅវិញទៀតផ្លោឆ្ងាយដែរទៀតណាបាទអរគុណទៀតណាបាទក្នុងពេលនេះខ្ញុំបានពីអ្នកបាទសូមលើកដែរព្រមគូសួរផ្ដល់ដល់វត្ថុស័ក្តិសិទ្ធិទេវតាពុទ្ធបារមីលោកថាថាតាបាននៅភូមិតែខ្លួនសូមលោកចុះមកសន្ធិដ្ឋអំណត់ទីនេះជួយឲ្យពួកឲ្យជ័យដល់លោកវិមានទាំង4អស់លោកវិមានប្រស្រ័យត្រង់ឲ្យដល់លោកទាវជាវកិត្តិយសទាំងអស់ទៀតណាដែលលោកបានអញ្ជើញចូលរួមក្នុងការពិធីមង្គលនេះសូមឲ្យជួបប្រទេសតែសេចក្តីសុខសេចក្តីចម្រើនប្រកបរបរទទួលទានមានបានធ្វើដំណើរទៅទីណាជួបតែសុខសុវត្ថិភាពគ្រប់ពេលគ្រប់វេលាកុំឲ្យអាខាងណាទៀតណាបាទជ័យអរសួរសំមាបើថយអើយសំមាបើថយមកសំមាបើថយអើយសំមាបើថយមកថយចាងជំរកថយយកសំណថយចាងជំរកថយយកសំណសំបើថយសំបើថយណសំបើថយសំបើថយណក្តោងបើកយកខ្យល់ថយដល់ថយដល់ត្រយនាយក្តោងបើកយកខ្យល់ថយដល់ថយដល់ត្រយនាយ